រឿងក្តីបញ្ជីប្រាក់ខ្លាំងខ្លាយបានបញ្ចប់ត្រឹមនឹងហើយកិច្ចការនៅសល់គឺប្រហែលជានឹងបញ្ចប់ឆាប់ឆាប់យើងឲ្យលោកម៉ៅនេះគឺព្រោះចង់ប្រាប់ពួកលោកថាកិច្ចការនេះមិនត្រូវពយាពេលទៀតទេត្រូវដោះស្រាយបានល្អណាកុំឲ្យមានមនុស្សច្របុកច្បល់គ្មានកម្លាំងនៅក្នុងខ្លួននៅតែខ្វះខាតស្បៀងអស់ពីខ្លាំងទៅហើយយ៉ាងម៉េចនឹងកើតទៅស្រាវជ្រាវក្តីមានជីខ្លាំងខ្លាយអ្នកដែលមានស្នាដៃបំផុតគឺលីវថងសិញតែម្ដងណាគាត់គឺជាមនុស្សដែលមានស្នាដៃនៅក្នុងការស្រាវជ្រាវក្តីខ្លាំងខ្លាយនេះព្រះអង្គជាការពិតណាស់លោកធាកុងណានថែមទាំងសុនជាកាំងក៏ជាអ្នកមានគុណសម្បត្តិធំធេងដែរថែមទាំងលោកណាឈិញហើយនឹងចាំងធិញអ៊ីក៏ប្រឹងប្រែងមិនតិចដែរមានអស់លោកជួយប្រឹងប្រែងស្រាវជ្រាវរកការពិតឃើញឬបញ្ជីខ្លាំងខ្លាយគឺបានពិនរួចទៅហើយហើយក៏បានគួរតែបញ្ចប់ដែរយើងបានត្រៀមសារមួយច្បាប់រួចទៅហើយនៅតាមខេត្តឋានៈមេទ័ពត្រូវស្រាវជ្រាវមនុស្សសារជាថ្មីឡើងវិញពិនិត្យស្រ័យឡើងវិញរាល់ក្តីមិនពិតខ្លាំងខ្លាយទាំងប្រមាណមិនថាឋានៈប៉ុណ្ណាក៏ដោយយើងត្រូវស៊ើបបានដឹងហើយឲ្យសាលាក្តីបើកសវនាការដោះស្រាយដូច្នេះបើសិនជាត្រូវប្រហារជីវិតគឺត្រូវតែប្រហារជីវិតតែម្ដងទៅมันអាចអត់អោនឲ្យបាននោះទេណាព្រះអង្គការស្រាវជ្រាវបញ្ជីបានសម្រេចវាជារឿងធំរបស់រាជការជាគ្រឹះមូលដ្ឋានរបស់មហាឆេងជាទឹកចិត្តរបស់រាជព្រះអង្គប្រទានទោសដល់មន្ត្រីធ្វើបញ្ជីខ្លែងខ្លាយទាំងនេះគួរឲ្យសប្បាយចិត្តណាស់ក្រាបទូលរឿងក្តីដែលនៅសល់សាវនាកាតើទៅធ្វើការបន្តទៅទៀតមិនឲ្យព្រះអង្គខកប្រទេសឡើយលីថងសិញយើងដឹងថាអ្នកទាំងអស់គ្នាមានស្នាដៃខ្លាំងណាស់លើការងារទាំងអស់នេះហើយនេះហើយបើមានយោបល់អ្វីនិយាយមកចោះណាក្រាបទូលព្រះអង្គបញ្ជីខ្លាំងខ្លាយរាជការមុនមានរាជការយើងក៏មានដែរចំណែករាជវង្សថាងក៏មានទូមកុំគិតថាហេតុអីបញ្ជីខ្លាំងខ្លាយមិនចេះចប់មិនចេះហើយយ៉ាងនេះមកពីខ្វះការដាក់ទណ្ឌកម្មដាក់ទោសឥឡូវនេះបង្កើតជាច្បាប់តែម្ដងទៅក្រាបទូលលោកនិយាយនេះត្រឹមត្រូវណាអញ្ចឹងចុះណាលោកទៅវិញលោករៀបចំសារមួយច្បាប់ឲ្យទៅសំណាក់ព្រំតន់ឲ្យពួកគាត់ពិភាក្សាគ្នាសិនទៅចុះចាំមើលតើគួរធ្វើយ៉ាងម៉េចក្រាបទូលលីថងសិញអឺក្រាបទូលដល់ពេលលោកនិយាយម្ដងហើយព្រះអង្គស្រ័យជ្រឿបញ្ជីគឺជាស្នាដៃតូចតាចទុំគុំធ្វើតាមប្រិយបញ្ជាស្រ័យជ្រឿបញ្ជីខ្លាំងខ្លាយមិនមែនដោះស្រាយបញ្ហាជាមូលដ្ឋាននោះទេគ្រាន់តែស្រ័យជ្រឿឲ្យដឹងអំពីមូលហេតុខ្វះស្រ័យខ្វះស្បៀងតែមិនទាន់រកឃើញមធ្យោបាយដើម្បីបង្កើតស្រ័យឲ្យបានច្រើនស្បៀងឲ្យបានច្រើនទេរឿងនេះចំពោះមហាឆេងចង់ដោះស្រាយបញ្ហាខ្វះខាតស្រ័យហើយនឹងស្បៀងកុំឲ្យខ្វះស្រ័យកុំឲ្យខ្វះស្បៀងតទៅទៀតបានសម្រេចនោះទើបអាចថាបានជោគជ័យបានក្រាបទូលលោកបានសេចក្តីថាព្រោះតែស្រ័យជ្រឿបញ្ជីខ្លាំងខ្លាយរួចទៅហើយវាគួរតែបង្កើតស្រ័យឲ្យបានច្រើនដើម្បីធ្វើស្រ័យតាមមែនទេព្រះអង្គយើងគឺមានវិធីដោះស្រ័យបញ្ជីខ្លាំងខ្លាយបានតែមិនទាន់រកឃើញវិធីបង្កើតដីស្រ័យថែមទៀតនោះទេសម្រាប់ទូមកុំទូមកុំមានតែពាក្យមួយម៉ាត់ទេ
គឺស្លាប់ដោយគ្មានគុណសម្បត្តិក្រាបទូលអឡូលីថងស៊ីនិយាយនេះគឺជាពាក្យក្នុងចិត្តយើងហើយនេះហើយគឺជារឿងជាក់ស្ដែងចេះចោះអឡូត្រឡប់ទៅវិញក្រៅពីស្រែជ្រៀលបញ្ជីលំអិតនេះរួចទៅហើយនោះគួរតែបង្កើតស្រែការពារស្រែយ៉ាងណានោះចាំរៀបចំច្បាប់យកមកយើងណាទទួលព្រីបញ្ជីកន្លែងគួរទៅយើងទៅរួចហើយនៅកន្លែងស្រែរបស់រាជវង្សយើងបានឃើញរឿងជាក់ស្ដែងទាំងនោះគឺជារឿងពិតរឿងខ្ញុំបារម្ភគឺពិតមែនតែយើងលាក់ប៉ុន្តែប្រហែលជាវាយស្មាបង្កើតពោះដែរកាពីមិនឈ្នះទេចេញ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 ផ្លែចេញផ្លែចេញខ្ញុំចាស់លៀងអខ្ញុំមានវិធីមួយណានិយាយទៅដើម្បីការពាររសារបាយការរបស់ពួកយើងខ្ញុំយល់ថាលោកគួរតែតែងខ្លួនជាអ្នកសំទានតាមផ្លូវជៀសវាងខ្ញុំធ្វើជាអ្នកដំណើរតាមផ្លូវធំរបស់ខ្ញុំបើសិនជាបាយការយ៉ាងហោចណាស់ក៏អាចការពារលោកបានទៅតាមក្រោយដែរមិនកើតទេយើងទៅពីអ្នកទៅទៅវិញដោយសុវត្ថិភាពណាលោកម្ចាស់បានរំលឹកខ្ញុំជាច្រើនលើកមកហើយស្រ័យជឿស្រ័យរាជវង្សព្រៀបដូចជាយកចុងកំបិតមកជាលោកនឹងឈាមត្រូវតែត្រៀមខ្លួនស្លាប់គ្រប់ពេលដើម្បីសម្រេចកិច្ចការនេះសូមលោកម្ចាស់មកវិញដោយសុវត្ថិភាពខ្ញុំស្លាប់ទៅម្ដងរួចទៅហើយណាទូសៀវលោកសន្តានថាលោកអាចរស់ត្រឡប់ទៅរាជធានីវិញបានទេចឹងក៏បានប៉ុន្តែចេះលោកជិះសេះទៅយើងនៅកន្លែងសាងសង់ថ្មីនៅក្នុងរាជធានីជួបគ្នាបាទលោកអាម្ហូបទាំងនេះគឺធ្វើតាមម្ហូបអាហារនៅក្នុងដំណាក់រាជវាំងម្ហូបដំណាក់រាជវាំងគឺមិនខុសពីអ្វីដែលព្រះអង្គសោយនោះទេលោកមហាឆ្លឹកភាសាបានច្រើនតិចទៅណាមកមកមកលោកមហាឆ្លឹកអញ្ជើញភាសាទៅចេញចេញចេញមនុស្សពីរនាក់នោះស្រាវជ្រាវស្រែរាជវង្សត្រូវស្រាវជ្រាវច្បាស់ពីប្រវត្តិរបស់ពួកគេសូមជម្រាបលោកមហាឆ្លឹកពីរនាក់នោះគេបានទៅយាកហើសិនចាំងចិញ្ចូវនៅជុំវិញស្រែរាជវង្សម្ដងនេះអ្នកបរទេសសេះម្ដងគឺជាជាងហើយម្យ៉ាងទៀតគឺមានមនុស្សមើលឃើញពួកគេរែកលាមួករាជវង្សហើយខ្ញុំមិនបានចាប់អារម្មណ៍ក្រោយពីឃើញថាពួកគេបង្ហាញខ្លួនកាន់តែញឹកញាប់ទៅហើយនោះជាពិសេសគឺពួកគាត់ដូរមុខរបរច្រើនណាស់ហើយនេះហើយខ្ញុំក៏មានការសង្ស័យម្ល៉េះហើយខ្ញុំឲ្យមនុស្សតាមដានពួកគេប៉ុន្តែពួកគេមកពីណាមកហើយមកធ្វើអ្វីនោះពួកយើងស៊ើបមិនទាន់បានច្បាស់ណឡើយទេឥឡូវនេះក្នុងវាំងមានសារសម្ងាត់
ច្រើនសម្បំណាស់ណាពិនិត្យផងចាប់ផងហើយពិនិត្យឃ្លាំងអត់ស្បៀងទៀតនិងលៀងស៊ីចិនរឿងប្រាក់ញ៉ៃញ៉ៃណាស់ធ្វើយ៉ាងនេះមិនសមជាមនុស្សរាជការរបស់យើងនោះទេដឹងទេម៉ែណាយឥឡូវនេះសភាពការកំពុងតែច្បោកច្បល់បើសិនជាមានមនុស្សតាមមើលស្រែរបស់រាជវង្សថ្ងៃក្រោយប្រហែលជាមានរឿងសើឬស្រែរាជវង្សទៀតផងហារឿងរាជវង្សអីបើសិនជាមនុស្សធ្វើដូច្នោះនោះបានន័យថាគេបានស៊ីប្រមាថខ្លះហើយមែនហើយនោះបានន័យថាស៊ីប្រមាថតោមែនហើយមែនហើយស៊ីប្រមាថតោស្ដាប់ឲ្យបានត្រូវស្រាវជ្រាវប្រវត្តិពីអ្នកនោះឲ្យច្បាស់ទៅហើយរីកាភ្លាមបានបានបានអត់លំហាត់ផ្លឹកសុំជើញសុំជើញផ្សាសុំជើញសុំជើញសុំជើញអាទឿសុំគោរពលោកមហាផ្លឹកមនុស្សសង្ស័យតែពីអ្នកនោះនៅហាងបាយពិភាក្សាគ្នាជាសម្ងាត់ហើយត្រឡប់ទៅវិញខ្ញុំបានស៊ើបសួរដឹងហើយនិយាយទៅចោលចោលឆាឆេងទៅមើលទៅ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 ប្រហែលថ្ងៃមុនមានចោលចេញចូលច្រើនណាស់ពេលនេះរាជការកំពុងតែចេញប្រកាសតាមចាប់ខ្លួនពួកឯងប្រចាំប្រចែងតិចទៅឃើញជនសង្ស័យត្រូវចាប់ខ្លួនភ្លាមណាបាទមកមកឆាឆេងឆាឆេងអើមើលមើលយកឈប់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 អេទៅណាហាទៅណាទៅណាមើលមើលទៅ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 ខាងទៅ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 ឈប់ទៅឈប់ទៅទៅឆាឆេងមើលស្អីគេនោះអមមមមអលលលឆាឆេងអ្វីបាឆ្លាក់មុខមាត់មែនហើយធ្វើឲ្យអាប់អោនកិត្តិយសលោកទូសៀវប៉ុន្តែអ្នកទោះនៅប្រាសាទនិងគូកិច្ចផុតពីស្លាប់ទទួលឋានៈជាមន្ត្រីនៅជីជាងណាហើយក្រោយពីទទួលបញ្ជាពីທາງសឺសុនបម្រើការនៅក្នុងរាជធានីប្រកបប៉ុន្តែឯងមិនគោរពច្បាប់ទម្លាប់នៅជាមួយនឹងចាស់ចាស់ប្រមាណអ្នកធ្វើដំណើរទៅយះអឺហើយសិនជីងជីងជើស្រាវជ្រាវស្រាវរីជាវងទីបំផុតគឺមកដល់កន្លែងរបស់យើងនិយាយទៅមើលយើងនិយាយនេះត្រឹមត្រូវទេអាយ៉ាមើលភ្នែកគេទៅមើលអឯងចង់លោចិត្តយើងមែនទេហ៎ប្រាប់ឯងទៅឯងមិនបាច់ស្មានច្រើនពេកទេកាលពីឆ្នាំមុនណាយើងនៅចំពោះព្រះជាផឹកទឹកអស់ប្រមាណពីងរួចតាហើយឯងប្រកាសជាមិនដឹងសោះទេបានហើយមិនចាំបាច់ភ័យខ្លាចទេយើងជឿញឯងមកដល់ទីនេះគឺព្រោះតែចង់ឲ្យឯងណាជួយយើងតិចតួចខ្ញុំនឹកឃើញហើយ
នោះគឺជាអ្នកភ្ជួរកអ្នកស្រែស្លាប់នៅលើដើមឈើហើយដណ្ដើមយកដីស្រែរបស់ជីដូនជីតារបស់ពួកគាត់ថែមទៀតគឺមហាធ្លឹកនេះឯងចាំល្អមែននៅចំពោះមុខយើងណាគឺមានតែរឿង3ប៉ុណ្ណោះទេរឿងទី1អ្នកដែលនៅជាមួយឯងនោះគេជាអ្នកណារឿងទី2ពួកឯងធ្វើកំណត់ត្រាស្រែរាជវង្សបាននៃថាម៉េចនឹងណាទី3អ្នកណាបញ្ជាឲ្យពួកឯងធ្វើយ៉ាងនេះឲ្យតែឯងរៀបរាប់រឿងទាំង3ឲ្យបានច្បាស់យើងប្រហែលជាសុំលោកយមរាជនឹងទុកជីវិតឲ្យទូសៀវឯងនេះនៅក្នុងលោកនេះតទៅទៀតតើឯងជាស្អីនឹងហ៎ម្យ៉ាងទៀតឯងគឺជាមនុស្សប្រុសទីមែនទេជាមនុស្សស្រីហើយមែនទេនឹងកាន់តែមិនមែនទៅទៀតយើងគឺជាមនុស្សក្រៀវដឹងខ្លួនថាជាមនុស្សដែលគេក្រៀវរួចទៅហើយដែរតាមដែលយើងដឹងមហាឆេងមានច្បាប់ទម្លាប់តាំងពីយូរមកហើយមនុស្សក្រៀវគឺមិនអាចលូកលាន់រឿងរបស់រាជការបាននោះទេហើយក៏មិនអាចពាក់ផ្លាករបស់រាជការមកធ្វើបាបប្រជារាស្ត្រកេងប្រវ័ញ្ចយកផលប្រយោជន៍របស់រាស្ត្រទោះទាំងនេះធំប៉ុណ្ណារឿងអីដែលថាលោកមិនដឹងហ៎ហេតុអ្វីបានជាលោកនៅបំពេញទៀតឯងនិយាយខុសហើយយើងទទួលបញ្ជាពីទីចាត់ការផ្ទៃក្នុងត្រួតពិនិត្យស្រែរបស់រាជវង្សណាអ្វីដែលយើងធ្វើគឺជាតួនាទីរបស់យើងទេមិនខុសអីបន្តិចណាឡើយបើក្រាន់បើយករឿងទាំងអស់នេះទូថ្វាយដល់ព្រះអង្គទៅកុំយកព្រះអង្គមកគម្រាមកំហែងយើងណាខ្លាចហើយមែនទេឃើញទេពេលនេះកំពុងតែភ័យបែកញើសពេញក្បាលបាត់ទៅហើយឯងយើងមិនឆ្លោះជាមួយឯងទេឯងនិយាយតែមើលសារភាពឬក៏មិនសារភាពមើលតែឯងនេះមិនព្រមសារភាពហើយមែនណែល្អណាស់ឯងមិនសារភាពហ៎យើងនឹងឲ្យឯងស្គាល់វត្ថុទិព្វមួយយ៉ាងឯងឃើញហើយនៅនោះគឺលោស្ងោសាច់របស់ស្រែរាជវង្សនេះឯងលោស្ងោសាច់យកមកធ្វើអីយើងយកមកដាក់មនុស្សណាដែលមិនស្ដាប់បង្គាប់ដាក់ចូលទៅក្នុងកឡរួចហើយដុតទៀនមកដើមទៀននោះគឺឆេះទាំងយប់ទាំងថ្ងៃឲ្យមនុស្សនៅក្នុងកឡនោះពិចារណានៃឆាជីវិតវាមានឈ្មោះយ៉ាងពីរោះហៅថាកឡទៀនមួយគឺផលិតនៅតាំងពីរាជវង្សម៉េងម្លេះរបស់នេះស្ទើរតែទៅគេលុបបាត់ទៅហើយហើយទីបំផុតនឹងណាគឺយើងទីជាអ្នករកមកវិញទុកសម្រាប់ប្រើការតែប៉ុណ្ណោះហេឯងមិនយល់ទេយ៉ាងម៉េចនឹងណាគឺសម្រាប់ប្រើការណាយ៉ាងម៉េចចូលទៅក្នុងសាក់លោមើលបានតើបានយើងនិយាយច្រើនឯងក៏គួរតែយល់ហើយឃើញហើយនៅនេះគេហៅថាពីងពីងនេះគឺពីងទៅទេសម្រាប់ឯងបើឯងមិនស្ដាប់ការណែនាំឯងក៏ដូចវាអញ្ចឹងណានេះហើយជាលទ្ធផលចុងក្រោយរបស់ឯង
ទូសៀវអើយទូសៀវយើងនៅទីនេះធ្វើអ្វីស្រាច់តែយើងទេទើសក្បាលអីឯងបើសិនជាឯងស្លាប់យ៉ាងនេះមិនទាន់ធ្វើជាមន្ត្រីស្រួលបួលផងណាជីវិតក៏ត្រូវតែបាត់បង់ទៅហើយបានការអីអាកចាស់សើច្បាស់ទៅណាឯងចង់ស្កោទូសៀវយើងក៏បានដែរប៉ុន្តែឯងនៅតែគិតមិនផុតពីស្លាប់យើងបានរៀបការរឿងស្រ័យរាជវង្សធ្វើសកម្មភាពអាក្រក់របស់ពួកឯងតែប្រមាណថ្ងៃណាមួយយកទទួលថ្វាយដល់ព្រះអង្គពួកឯងមួយណាក៏មិនរួចខ្លួនដែរពួកឯងប្រកាសជាស្លាប់យ៉ាងវេទនាហើយខ្លោងទ្វាររាជវង្សបែរមុខទៅណាឯងមានដែរស្គាល់ទេរឿងកប៉ិចកប៉ុករបស់ឯងព្រះអង្គតូតមិនឃើញទេទោះជាឯងយកទៅក្នុងវាំងក៏ឆ្លងមិនផុតពី19ទ្វារ18ដែរព្រះអង្គតូតមិនឃើញទេកុំធ្វើជាស្រីមេម៉ាយឲ្យសោះណាយើងសួរឯងជាលើកចុងក្រោយឯងសារភាពឬមិនសារភាពអាចកំបាំងសំអុយនេះមិនត្រឹមតែមានខ្ទុះទេហើយនឹងមានទឹកស្អុយទៀតផងចង់ស្កោចង់ចំហុយបើសិនជាយើងពេចភ្នែកតែបន្តិចយើងមិនឈ្មោះទូសៀវនោះទេល្អណាស់ពួកយើងចាំតែមើលចុះណាជាតិក្រោយចាំឯងមកជួបយើងពួកឯងដាក់ចូលស្ងោទៅបាទបាទអាសាដឺលឆាន់យើងជាមន្ត្រីឆការលែងយើងព្រមទៅទុកទុកមកតាមខ្ញុំមកលោកជឿណាខ្ញុំឈ្មោះហ្វាកាំងអ្នកប្រធានខ្ញុំជួយលោកណាអ្នកប្រធានមកតាមខ្ញុំមកលោកមហាឆ្លាក់លោកមហាឆ្លាក់លោកមហាឆ្លាក់គេទៅបានហើយលោកមហាឆ្លាក់គេទៅបានហើយអូយចុះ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 អ្នកប្រុសលោកតួម្នាក់នេះគឺជាអ្នកឲ្យខ្ញុំជួយលោកអ្នកប្រធានសណៈជនធូអ្នកប្រធានអរគុណអ្នកប្រុសជួយខ្ញុំណាខ្ញុំលោកតួខ្ញុំឆ្លាប់លឺរឿងមន្ត្រីកតញ្ញូគឺមានតែលោកមួយតែប៉ុណ្ណោះទេមនុស្សដូចជាលោករឿងអីដែលខ្ញុំមិនជួយបើមិនចឹងទេមិនគប្បីចំពោះមនុស្សនៅក្នុងលោកនេះតតតែសោះហើយឯអ្នកប្រធានដឹងថាខ្ញុំត្រូវចាប់ខ្លួននៅទីនោះរឿងនេះមិនចាំឲ្យសួរច្រើនទេវាគួរតែអរគុណលោកប្អូនហ្វាងកាំងអានេះទេណាបើសិនជាមិនមែនគាត់មានក្តីក្លាហានក៏មិនអាចជួយលោកបានដែរអរគុណឲ្យលោកហ្វាងអើលោកទូមិនបាច់គួរសំអីទេណាបានណាទីនេះនៅយូរមិនបានទេពួកយើងទៅរកហាងបាយជជែកគ្នាទៅណាសំជើញអញ្ជើញលោកទូអញ្ជើញហឺ
លោកតួខ្ញុំសូមជូនលោកមកពេញទៀតនេះគឺជាស្រាស្លឹកឫស្សីនេះនៅឯណាមជាងដែលល្បីជាងគេខ្ញុំសូមជូនលោកមកពេញទៀតចុះណាសូមជើញមកអើយអើយណាប្រធាណាប្រធាអរគុណអ្នកប្រុសហើយខ្ញុំទូសៀមមានសំណាងល្អផុតពីគ្រោះថ្នាក់លោកគឺអ្នកមានគុណរបស់ខ្ញុំណាគាត់សំពេចហើយពេលពេលនេះតទៅអរដល់អ្នកប្រុសនិយាយខ្ញុំមិនបានខ្ញុំទូសៀមទូសៀមស្លាប់ក៏មិនដែរមិនអាចធ្វើចឹងបានទេរឿងអីដែលខ្ញុំឲ្យលោកទៅស្លាប់លោកគឺជាមន្ត្រីបម្រើព្រះរាជកិច្ចរបស់ព្រះអង្គលោកមិនមែនជាមនុស្សធម្មតាទេបើលោកមិនប្រកាន់ទេពួកយើងរាប់បានឈឺចំបងប្អូនទេបងប្អូនបងប្អូនបងប្អូនស្លាប់រស់នឹងគ្នាណាខ្ញុំយល់ហើយមនុស្សយើងនេះមានរឿងពីរគឺពិតជាចាំបាច់ណាស់មួយគឺជាមនុស្សចេតនាមួយគឺសច្ចធម៌មនុស្សចេតនាទុកសម្រាប់មនុស្សស្រីសច្ចធម៌វិញណាគឺទុកសម្រាប់បងប្អូនលោកទូឥឡូវនេះនៅក្បែរយើងទៅហើយគឺគ្មានមនុស្សស្រីទេរីឯសច្ចធម៌នោះគឺនៅលើដៃរបស់ពួកយើងនេះតែម្ដងមែនទេលោកទូអាលោកប្អូនយើងយល់ថាកន្លែងល្អស្រាឆ្ងាញ់សម្រាប់បំពេញបំណងពួកយើងតែម្ដងពួកយើងណាធ្វើជាបងប្អូនធាត់តែម្ដងទៅអូទៅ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 លោកទូណាណាប្រុសលើកទឹកចិត្តខ្ញុំពេកខ្ញុំទូសៀវអាចបានអ្នកប្រធានរាប់អានជាបងប្អូននឹងគ្នាគឺសំណាងល្អបំផុតរបស់ខ្ញុំហើយលោកមកខ្ញុំទូសៀវសូមថ្វាយបង្គំលោកមកបងមានអាយុច្រើនជាងខ្ញុំបងគឺជាបងរបស់ខ្ញុំខ្ញុំគោរពជូនបងវិញអូនទេទេពួកយើងផឹកជាមួយគ្នាគោរពជាមួយគ្នាបានផឹកជាមួយគ្នាគោរពជាមួយគ្នាផឹកជាមួយគ្នាគោរពជាមួយគ្នាឲ្យឈប់សិនចាំស្រាសិនចាំស្រាចាំស្រាបានផឹកផឹកអើបងប្អូនអើលោកបងណាចានឆ្នាំមកយើងមិនដែលឃើញបងប្អូនល្អដូចជាលោកប្អូនឯងទេឯងជាប្អូនប្រុសល្អរបស់យើងប្អូនប្រុសអូនប្រុសលាវថងសិញឯលាវថងសិញរឿងសំខាន់យ៉ាងនេះហេតុអីបានជាមិននិយាយជាមួយខ្ញុំសិនបើជាចាត់ការតែឯងយ៉ាងនេះលោកចាងអង្គុយចុះសិនមកនិយាយគ្នាទៅទេបើខ្ញុំអង្គុយគឺខ្ញុំងើបមុខមិនរួចនោះទេខ្ញុំសុកចិត្តនិយាយជាមួយលោកស្រែរបស់រាជវង្សហើយតើគ្មានអណាសួរដេញដោលគឺថាមានរាជវង្សនៅក្នុងនោះឥឡូវលោកប៉ះពាល់យ៉ាងនេះបានន័យថាប៉ះពាល់ដល់ខ្សែរបស់ព្រះអង្គហេតុអីបានជាលោកមិនគិតពីលទ្ធផលចុងក្រោយផងទៅអឺ
លោកម្ចាស់មកគួយចុះសិនទៅគួយទៅមិនបានជាលោកដឹងហ៎យើងជាមន្ត្រីសំណាក់ប្រមត់តន់យើងក៏មានអ្នកយកការរបស់យើងដែរលោកម្ចាស់ខ្ញុំចង់សួរលោកម្ចាស់លោកបារម្ភនឹងអ្នកណាគេទៅនឹងចាំបាច់សួរធ្វើអីក៏ព្រោះតែបារម្ភនឹងលោកនឹងណាបានល្អណាស់ហើយខ្ញុំឈប់បារម្ភហើយខ្ញុំអាចប្រាប់លោកក៏បានដែរខ្ញុំឲ្យលៀងសុចិននិងទូសៀវទៅស្រាវជ្រាវស្រាវរិទ្ធិវងគឺព្រោះតែខ្លាចជាប់ពាក់ព័ន្ធដល់លោកបានជាមិនហ៊ានប្រាប់ដល់លោកនឹងណាលោកម្ចាស់បើសិនជាខ្ញុំលឺថងស៊ីងគេពិតជាប្រាជ័យដោយសារតែការស្រាវជ្រាវស្រាវរិទ្ធិវងយ៉ាងហោចណាស់ក៏នឹងមានលោកក៏ដូចជាខ្ញុំយ៉ាងអញ្ចឹងដឹងថាគ្មាននរណាគេហ៊ានប៉ះពាល់ដល់ស្រាវរិទ្ធិវងមិនហ៊ានប៉ះពាល់ដល់ព្រះអង្គថាមែនទេលឺថងស៊ីងខ្ញុំមិនមែនល្ងងដូចជាលោកទេស្រែរាជវង្សមិនមែនតែស្រែប៉ុណ្ណោះទេគឺវាប៉ះពាល់ដល់ច្បាប់ទម្លាប់រាជវង្សមហាឆេងណាបើព្រះអង្គជ្រាបហើយនោះលោកគិតមើលរឿងអីអត់អោនទៅលោកលោកថងសិញស្ដាប់ខ្ញុំមួយម៉ាត់ទៅឆ្លៀតពេលមិនទាន់មានរឿងវែងឆ្ងាយដកដៃភ្លាមទៅលោកម្ចាស់ក្រោយពីស្រែជ្រាវបញ្ជីខ្លែងខ្លាយមកព្រះអង្គគឺប្រកាសជាមានព្រះវិធានការការពារដីស្រែបង្កើតដីស្រែបានច្រើនបើសិនជាលុបបំបត្តិស្រ័យរាជវង្សអញ្ចឹងពួកគេនឹងយកសេះវាស់ដីដកហូតយកដីយកមកប្រាប្រាស់អញ្ចឹងគឺព្រះផែនការរបស់ព្រះអង្គគឺចង់អនុវត្តឲ្យបានសម្រេចនោះគឺត្រឹមទទួលប្រជាជាតិចំពោះមន្ត្រីទាំងឡាយប្រជារាស្ត្រទទួលរងគ្រោះហើយធ្វើយ៉ាងនេះឲ្យមន្ត្រីនិងប្រជារាស្ត្រមានការជឿជាក់ទៅលើរាជការម្ដងទៀតហើយគឺជាការចាំបាច់ហេតុនេះហើយស្រ័យរាជវង្សប្រកូលឲ្យទៅរាស្ត្រវិញគឺមានតែអញ្ចឹងទេជាជំហានទី1ដែលធ្វើឲ្យរាស្ត្រនេះមានការជឿជាក់ទៅលើរាជការមានការជឿជាក់ទៅលើព្រះអង្គណាតើលោកយល់ទេអ្វីដែលលោកនិយាយស្មានថាខ្ញុំមិនដឹងមែនទេលោកស្មានថាខ្ញុំមិនយល់រឿងស្រែរាជវង្សលោកស្មានថាខ្ញុំដឹងតិចជាងលោកហើយតែខ្ញុំមកបញ្ជូនលោកមិនមែនចង់ការពារស្រែរាជវង្សទេគឺព្រោះចង់ការពារលោកលោកស្មានថាលោកពាក់ស្បែកជើងដាច់ហើយទាត់មន្ត្រីលុបលុនម្នាក់ឲ្យដួលដោះស្រាយរឿងធំធំបានរួចរាល់គឺកាប់មិនមុតចាក់មិនធ្លាយលោកមើលរាងកាយលោកទៅមើលខ្លួនរបស់លោកគឺស្បែកដាច់ឬមួយស្បែកគូអើយហើយយ៉ាលោកម្ចាស់របស់ខ្ញុំអើយលោកម្ចាស់របស់ខ្ញុំលោកច្បាច់ទៅមើលតើពិតឬក៏មិនពិតហ្នឹងឯងសាមើលមើលលឿថងសិញអើយលោកម្ចាស់លឿថងសិញស្មើនេះតាហើយលោកនិយាយលេងជាមួយខ្ញុំទៀតតាមខ្ញុំយល់ខ្លួនរបស់លោកនេះគឺគ្រាន់តែមរៀមដៃក៏ចាក់ឲ្យចេញឈាមបានទៅហើយកំថាឡាយគឺកំបិននោះលោកម្ចាស់ខ្ញុំគ្មានព្រួយបារម្ភអីទេខ្ញុំមិនខ្លាចអើយលឿថងសិញបានភ្ញាក់ហើយនឹងអឺមកអឺបងប្រុសអឺធំក្លិនស្រាណាស់ស្មានណាស់ទៅហើយនឹង
ម៉ាម៉ាណ້ອຍមកជិត12ហើយខ្ញុំមកមើលបងគឺមិនតាន់ស្វាងស្រាបងប្រុសមើលខ្ញុំចោះត្រៀមស្រាមួយអាទិនយើងយកស្រាមកបន្សាំរួចហើយលែងជិះក្បាលហើយណាមកច្បាស់ច្រើនឆ្នាំនេះហើយនេះគឺជាលើកទី1ហើយដែលខ្ញុំផឹកស្រាសប្បាយចិត្តយ៉ាងនេះការប្រជុំមិញខ្ញុំពិតតែផឹកជ្រុលតែយ៉ាងនៅចំពោះមកបងប្អូនប្រុសខ្មាស់បងប្អូនប្រុសពេកហើយឥឡូវនេះពួកយើងច្បងបងប្អូនរឿងអ្វីក៏យើងនិយាយគ្នាបានដែរនិយាយពីរឿងអនាគតបងប្រុសមនុស្សស្មានសោះហើយពេលដែលបងផឹកស្រារួចហើយខ្ញុំនឹកឃើញហើយការពិយុបមិញខ្ញុំដូចជានិយាយច្រើនណាស់និយាយពីរឿងណែណែរឿងជួបអ្នកមិនយល់ចិត្តអឺម៉ែណាជួបអ្នកមិនយល់ចិត្តត្រូវគឺចឹងហើយអ្នកចេះម្នាក់គឺតែងតែប្រើពាក្យនេះណាក៏ប៉ុន្តែពួកគេគឺគ្រាន់តែមិនហ៊ាននិយាយការពិយុបមិញគឺប្រូចផឹកស្រាក៏និយាយពាក្យពិតនិយាយប្រេះផ្ដាស់ដេកប្រាស់ពេកហើយមិនអីទេក៏ប៉ុន្តែបើសិនជាបងយល់ថាជុំនឹងមនុស្សដែលមិនយល់ចិត្តថ្ងៃក្រោយបងនឹងមានគំនុំក្នុងចិត្តហើយព្រោះតែមានគំនុំនៅក្នុងចិត្តគឺមានមនុស្សជាច្រើនគឺបរាជ័យដោយសារតែរឿងគំនុំនេះបងប្រុសសូមឲ្យបងប្រុសកុំធ្វើដូចជាពួកគេអសោះណាអើយរឿងរាជការបើសិនជាគិតយល់ហើយតាមពិតក៏គ្មានអ្វីអស្ចារ្យដែរតែបើសិនជាចេះតែប្រកាន់យើងក្រែងនៅក្នុងលោកនេះគ្មានបញ្ជីថ្លឹងថ្លែងទៀតហើយបងប្រុសហ่ะរាជការថ្មីត្បិតតែធំមែនតែមន្ត្រីតូចច្រើនណាស់អ្នកដែលតាក់ទងជាមួយនឹងបងមិនមែនជារឿងរាជការគឺជារឿងមន្ត្រីមែនហើយប៉ុន្តែប្លុកប្លាក់ជាមួយនឹងគ្នានាំចូលរាជការធ្វើឲ្យទៀតប៉ុន្តែមើលតាមទឹកមុខបងខ្ញុំមើលយល់ហើយបងគឺនៅតែមិនសប្បាយចិត្តចំពោះវាសនារបស់បងគឺគ្រាន់តែមិនចង់និយាយចេញពីមាត់តែប៉ុណ្ណោះហើយជាការប៉ុណ្ណោះមានកូនប្រុសណាដែលមានឧត្តមគតិនោះបើសិនជាចង់សម្រេចឧត្តមគតិនៅក្នុងរាជការគឺមិនបានសម្រេចទេគឺមិនបាច់ខឹងច្រឡោតនោះទេពិបាកចិត្តលះបង់នៃការងារឈប់ធ្វើអ្នកដែលជួបផលល្អគឺពិតជាតិចណាស់កាន់តែគិតវាកាន់តែមិនអស់ចិត្តនឹងណាអ្វីដែលបងនិយាយនេះគឺប្រកាសជួបរឿងឈឺចាប់ច្រើនណាស់ហើយតាមែនទេហើយបងនៅមានរឿងអីដែលមិនភ្លេចមិនបានទៀតទេកុំលឹកអីផ្លូវនៅក្រោមជើងត្រូវពឹងទៅលើខ្លួនឯងជាអ្នកដើរណាបងនិយាយនេះខុសហើយផ្លូវនៅក្រោមជើងបងគឺជាផ្លូវរបស់បងខ្លួនឯងទេបងបាននិយាយថាមិញហ្នឹងបើសិនជាខ្ញុំមិនដឹងថាមានមនុស្សចង់សម្លាប់បងទេហើយឲ្យហ្វាងកាំងមកជួយបងនោះទេបងប្រុសមានរឿងអ្វីដែលអង្គុយនៅទីនេះពួកយើងមានរឿងអ្វីជាបងប្អូនធន់នឹងគ្នាពួកយើងមានរឿងអ្វីដែលនិយាយពាក្យនៅក្នុងចិត្តដោយគ្មានការទើសទាល់បន្តិចនោះ
បងប្រុសបានន័យថាខ្ញុំគ្រាន់តែជួយគេស្លាប់ជំនួសមែនទេនឹងមែនទេហើយអ្វីដែលបងធ្វើនេះមិនមែនស្ម័គ្រស្លាប់តាមបីគេទេគឺធ្វើជាសាសពជំនួសអ្នកដតីហើខ្ញុំនិយាយពីមួយម៉ាន់បងកំអន់ចិត្តអីណានៅក្នុងចិត្តរបស់ខ្ញុំហើបងគឺជាសាសពមួយរួចទៅហើយបើសិនជាបងនៅតែដើរបាត់ផ្នែកតទៅទៀតណាបងប្រកាសជាស្លាប់ហើយបងប្រុសនិយាយតាមត្រង់ទៅមើលបងប្រុសពិតស្មោះជាមួយបងមែនទេនឹងបងមិនបានច្បងនិយាយយ៉ាងនេះទៅវិញអត់ទេខ្ញុំបើសិនជាខ្ញុំមានចិត្តរីករាយជាមួយបងណាខ្ញុំមានរឿងអីទៅជួយបងនោះបងប្រុសប្រហែលជាមិនតាន់ដឹងទេបាងកាងព្រឹទ្ធជួយបងបានសម្រាប់លោកមហាក្លឹកនិងអ្នកបម្រើពីអ្នករួចទៅហើយគឺព្រោះតែមិនចង់ពាក់ព័ន្ធដល់ខ្ញុំគេទៅសារភាពហើយណាគេទៅយ៉ាងនេះបានស្គាល់ថាតរោះស្លាប់ហើយហេតុដូច្នេះបានខ្ញុំបារម្ភខ្ញុំប្រញាប់ត្រឡប់មកវិញយករឿងនេះប្រាំពុកធរបស់ខ្ញុំដើម្បីឲ្យគាត់ជួយការពារអាយុជីវិតបងប្អូនរបស់ខ្ញុំដែរណាពុកធររបស់ឯងជាណាគឺណែពួកយើងជាបងប្អូនធរនឹងគ្នាខ្ញុំម្នាក់បាំងបងទេពុកធររបស់ខ្ញុំមិនអ្នកដតីឡើយគឺជាមន្ត្រីនៅក្នុងរាជការជាមន្ត្រីផ្នែកសំណាក់ចាត់ការលោកម្ចាស់ណាឈិញលោកនៅពេលទៅដល់រាជធានីខ្ញុំនឹងរកមធ្យោបាយណែនាំឲ្យបងទៅជួបពុកធរខ្ញុំពុកធរខ្ញុំជាមនុស្សឆ្លាតណាស់បងប្រុសហ่าបើសិនជាពុកធររបស់ខ្ញុំពេញចិត្តបងណាអនាគតរបស់បងពិតជាមានសង្ឃឹមហើយពិតជាចឹងមែនហើយខ្ញុំទូសៀវសុខចិត្តបម្រើការងារគ្រប់យ៉ាងបងប្រុសបងប្រាក់ចាំមកអ្នកដែលបញ្ជាបងមកស្រ័យជ្រឺស្រ័យរីជវងគឺជាអ្នកណាគេទៅហើយខ្ញុំបាននិយាយហើយអ្នកដែលបញ្ជាបងគឺចង់យកជីវិតបងដាក់ទៅលើជ្រញប្រហារជីវិតណារបស់រាជវង្សគឺជារបស់រាជវង្សជាទ្រព្យសម្បត្តិរបស់លោកទាំងឡាយតាំងពីបង្កើតមហាឆេងមកគឺបានកំណត់ច្បាប់រួចទៅហើយអ្នកណាប៉ះពាល់ស្រ័យរាជវង្សដល់ពេលនោះមិនត្រឹមតែជាមន្ត្រីជាន់ខ្ពស់សម្រាប់បងទេសូម្បីតែព្រះអង្គក៏អាចសម្លាប់បងបានដែរហើយបងប្រុសហេតុអ្វីបានជាបងល្ងងម្ល៉េះបងគិតតែច្បាស់ទៅមើលបងមិនដាច់ជាពាក់គុណអ្នកណាដែលបញ្ជាពីក្រៅខ្នងបងនោះទេបើសិនជាបងចង់លិចទឹកតាមគេអញ្ចឹងវានឹងធ្វើឲ្យបងបាត់បង់អនាគតរបស់បងបងប្រកាសជាមិនអាចរស់តទៅទៀតបាននោះទេណាបងប្រុសបានណាបងមិនហ៊ាននិយាយខ្ញុំនិយាយជំនួសបងអ្នកដែលបញ្ជាបងពីក្រៅខ្នងគឺចាងធិញអ៊ីមែនទេគឺសុនជាកាំងមែនទេគឺលីធុងស៊ីងមែនទេអត់ទេបបែទេបបប្រុសបងប្រាក់ខ្ញុំរួចទៅហើយ
អ្នកដែលចង់ឲ្យបងស្លាប់តាមការពិតគឺលីវថងសិញមែនទេហឺមិនមែនលីវថងសិញទេមិនមែនគេទេបងប្រុសខ្លាចស្អីទៅបងមានតន់ក្បត់គេណាប៉ុន្តែគេគឺជាអ្នកក្បត់បងតាំងពីយូរមកហើយគេយកបងទៅលក់សពទាំងមូលលោកលៀងលោកទូមកវិញហើយសុំចេញចោលមិនបានជានៅស្ងៀមដំណឹងអ្នកប្រធាននាំមកពិតជាគួរឲ្យគេបារម្ភខ្លាំងណាស់មើលទៅមន្ត្រីរាជការទាំងមូលគ្មានអ្នកណានឹកឃើញថាលាវថងសិញគឺមានគំនិតសើរើស្រ័យជ្រិចវងគឺគេចង់ប្រមូលចានបាយរបស់យើងនៅលើតុបាត់ទៅហើយដល់លំម្ចាស់ខ្ញុំកំពុងតែគិតខួរក្បាលរបស់ថងសិញឡប់ចិត្តតើមែនទេហើយដើម្បីបានចេះហ៊ានទៅស្រ័យជ្រាវស្រ័យរបស់រាជវង្សទៅវិញបើតាខ្ញុំយល់ណាគេពិតជាឈួតមែនហើយអ្នកណាឈួតលោកថាលាវថងសិញឈួតបើសិនជាថាគេឈួតអញ្ចឹងអ្នកដែលនិយាយពិតជាឈួតមែនហើយជាហូបពីការស្មានមែនលំចាលាវម្ដងនេះពួកយើងពិនិត្យខ្សែរាជវង្សជាង10កន្លែងរឿងរ៉ាវប្រហាក់ប្រហែលគ្នាទេខ្សែរាជវង្សក៏ខ្លាចទៅជារបស់មន្ត្រីក្នុងរាជធានីក្រៅពីនេះគេផ្កេងប្រវាញ់ពីប្រជារាស្ត្រទៅហើយពួកគេដឹកសេះវ៉ាដីដណ្ដើមដីស្រែប្រើអំណាចផ្ដាច់ការអំពើអាក្រក់នេះសូម្បីតែប្រងក៏គិតមិនបានគិតផងណាបើសិនជាប្រងដឹងថាថងសិញស្រ័យជ្រឿដីស្រែរាជវង្សនោះគឺប្រកាសជាមិនអបតេយនោះទេព្រះគម្រិតរបស់ព្រះអង្គអ្នកណាទៅយល់នោះគឺប្រហែលជាថងសិញទទួលបញ្ជាពីព្រះអង្គបានជាធ្វើដូច្នោះប្របាទឆ្នាំនេះរឿងក្តីចម្លែកចម្លែកច្រើនណាស់ណាបញ្ជីស្រ័យលំអិតក៏មានបញ្ហាធំទៀតព្រះអង្គពេលនេះគឺចង់តែអូសទាញគ្រូពេទ្យទាំងឡាយជាបាជំងឺក្នុងមហាឆេកទៅហើយព្រះអង្គយល់យ៉ាងណាពួកយើងស្មានមិនត្រូវទេពលប្រាជាមិនទាន់ដឹងទេស្រ័យរាជវង្សបានបង្កើតតាំងពីមហាឆេងចាប់បដិសន្ធិមកម្លេះទ្របរាជវង្សការហូបចុករបស់មនុស្សរាជវង្សឥឡូវលាវថងសិញថ្លើមធំពេកហើយគេទៅស្រាវជ្រាវស្រ័យរាជវង្សនោះបានន័យថាគេយកកំបិតធ្វើអត្តឃាតនោះហុចមកឲ្យយើងនៅក្នុងដៃរបស់ពួកយើងបាត់ទៅហើយណាយើងចង់តែចូលក៏ប្រអងទាំងយប់រៀបរាប់អំពីផលអាក្រក់របស់ស្រ័យរាជវង្សនេះទេស្រ័យរាជវង្សគឺនាំមកហេតុអាក្រក់គួរឲ្យខ្លាចមែនតែពួកយើងត្រូវតាំងចិត្តឲ្យស្ងប់មិនត្រូវច្បុកច្បល់ទេ
រកឱកាសថ្វាយសាថ្វាយព្រះអង្គបើមិនចឹងព្រះអង្គច្បាស់ជាយល់ថាយើងលួចលាក់រាជការស្រាវជ្រាវស្រែរាជវង្សចង់លុបចោលទ្រព្យសម្បត្តិរបស់រាជវង្សមហាឆេងបើអញ្ចឹងទីនោះទីចុងក្រោយប្រកាសជាវិវរធំមិនខាននោះទេលោកម្ចាស់ណាបានន័យថាឱកាសសម្រាប់ថងស៊ីងមកដល់ហើយឯងខុសហើយមិនមែនឱកាសយើងសម្រាប់លាវថងស៊ីងមកដល់ទេគឺឱកាសគេសម្រាប់ខ្លួនរបស់គេមកដល់តែប៉ុណ្ណោះចាប់ពីស្អែកទៅពួកឯទៅពីចាំឲ្យបានច្បាស់ធ្វើយ៉ាងណាបក់ផ្លិតភ្លើងរបស់មន្ត្រីរាជការឲ្យបានឆេះកាន់តែខ្លាំងទៅផ្លូវនេះកាន់តែឆេះកាន់តែខ្លាំងកាន់តែល្អឆេះរហូតដល់ទំនប់ប្របាទរបស់ព្រះអង្គជារហូតដល់ខាងមុខពភៈរបស់ព្រះអង្គតែម្ដងពុកថោះឆ្លៀសវិញណាឆ្លៀសវិញមែនអ្នកទាំងពីរសរសើរយើងមិនខុសទេបើសិនជាយើងមិនឈ្នះលាវថងសិញទេយូរឆ្នាំមកហើយយើងនៅក្នុងរាជវាំងបានការអ្វីទៀតសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត浪滚滚春秋风雨